ស្វាគមន៍អ្នកគុណនិយមគ្រប់គ្រងគ្រប់បទទាំងអស់គ្នាសាជាថ្មីម្ដងទៀតមកកាន់វីដេអូសម្រាយរឿងគ្រួសារមួយសានឆ្នាំភេទទី239ដែលជាភាពបន្តរបស់យើងសាច់រឿងចាប់ផ្ដើមឡើងមកហើយឃើញនៅទីតាំងថ្មីទៀតហើយដែលវាជាទន្លេនៃការភ្លេចភ្លាំងសាននាងបានយកដៃទៅប៉ះដឹងថាពួកគេគឺមិនអាចចូលទៅបាននោះទេយ៉ាយ៉ាទូញយំតែម្ដងហើយនៅមេធំកំបោះបងចោលយ៉ាយ៉ាឲ្យភ្លាមមានតែការវិប្រហានាងក៏បានប្រាប់ឲ្យចេញមកប្រទេសសាមរៈនេះសម្រុកចូលប្រើប្រាស់នៅធម្មពលតែយកល្អក៏គួរតែបោះបង់ទៅនេះជាអន្ទាក់ដែលរៀបចំយ៉ាងល្អដើម្បីសម្លាប់នៅសិស្សបធានឡានយ៉ាយ៉ាប្រើប្រាស់នៅចំហាយភ្លើងធ្វើការដុតកំឡោយគណៈពេលដែរអ្នកដទៃទៀតធ្វើការវិប្រហាព្រមគ្នាប្រទេសនេះក៏នៅតែអាចកេចេញទៅផុតជូលឺថាអន្ទាក់ក៏រំលឹកទៅដល់សាសៀនលីងដែលមិនចេះអៀនខ្មាស់គេបានសួរត្រឡប់មកវិញមិនជាអៀនខ្មាស់រួចក៏បានសោយក៏ព្រោះតែពួកឯងមិនអាចបើកខ្លងទ្វារនេះក៏ចាប់ជាតិបានតានេះគាត់មានឈ្មោះថាចាងលូជាប្រទេសនៃសាសៀនលីងនិយាយទៀតហើយដូចជាអ្វីដែលគាត់គិតគ្មាននៅស៊ីយ៉ាងពួកឯងគ្មានអីអស្ចារ្យនោះទេសាននាងប្រាប់ហើយថាពួកយើងគឺជាសិស្សបធានឡានលោកក៏មិនអាចខំបុព្វបរោះពួកយើងបាននោះដែរតែគេនៅតែហ៊ានអះអាងថាស៊ីយ៉ាងគេបានស្លាប់ទៅហើយពួកឯងទាំងអស់គ្នាចុះទៅតាមគេទៅប្រនៅបាត់ដៃសម្រុកចូលមកសាននាងយកនៅដៃរបស់នាងទៅទប់រំលឹកទៅដល់បុព្វបរោះទៀតហើយស្របគ្នានោះបើយើងមើលទៅកាន់បរោះម្នាក់នេះគេហាក់បីដូចជាបានឃើញមនុស្សម្នាក់ធ្លាក់ចុះមកទៅទទួលមិនទាន់ឆ្ងល់ហើយថាតើនេះគឺជារូបភាពនៃការបំផ្លាញបធានឡានមែនទេគេក៏នៅតែបន្តមើលឃើញនៅរឿងរ៉ាវទាំងនេះឆ្ងល់ហើយអាចដែរទេថានេះគឺជាខ្លាំងទ្វារនៃការចាប់ជាតិតាមពីដំណើរនៅខាងក្នុងយើងបានឃើញនៅឃ្លាំងវត្ថុទិព្វរបស់បធានឡានបុរាណនៅទីនេះមានបរោះម្នាក់ប្រចាំការស៊ីយ៉ាងឆ្ងល់ហើយថាអ្នកដែលបន្តការចាប់ជាតិអាចដែរទេថាគឺជាគេបរោះម្នាក់នឹងមានឈ្មោះថាលីងហានផឹកថ្នាំរួចហើយក៏បានដើរចេញរួចអ្នកទាំងពីរក៏បានមកតាមដល់សួនថ្នាំរំលឹកទៅដល់សកម្មភាពរបស់គេឆ្ងល់ហើយថាតើគេចង់ធ្វើអ្វីឲ្យពិតប្រាកដទៅស្របគ្នាបានលឺនៅសំឡេងមនុស្សស្រីរអ៊ូក៏ព្រោះថាប៉ុន្មានថ្ងៃនេះហាក់បីដូចជាមានរឿងចម្លែកសម្បីតែអាទិទេពកំពូលក៏លែងផឹកវាទៀតដែរថែមទាំងមិនញញឹមទៀតផងហើយរោគជាតិថ្នាំទាំងអស់ក៏ក្រៀមស្រពោនម្នាក់ទៀតនិយាយថាត្រឹមត្រូវហើយសាជួថែមទាំងស្នើនៅគ្រឿងផ្សំថ្នាំរាប់តោនដើម្បីផលិតទៅជាថ្នាំព្យាបាលវិញ្ញាណច្រើនបែបនេះតែឲ្យរកពីកន្លែងណាទៅលេងហានក៏បានប្រាប់ឲ្យបញ្ជូននៅសមាជិកទៅកាន់ពិភពលោកខាងក្រោមស្វែងរកមួយចំនួនគេថែមទាំងលើទៀតថាមនុស្សនៃសាលថ្នាំខឹងខ្លាំងណាស់ព្រោះតែពុំទទួលបានអ្វីដូច្នេះគឺត្រូវតែប្រយ័ត្នកុំឲ្យពួកគេចាប់បានអ្នកទាំងពីរអរគុណសិស្សច្បងរួចហើយចាក់ចេញលេងហានក៏បានបន្តផ្ញើនៅចាប់ក្រដាស់នេះចេញទៀតហើយស៊ីយ៉ាងយកវាមកមើលភ្លាមនោះក៏បានឃើញនៅអក្សរនៅទីនេះមាននៅយិនចៅសិស្សនៃបធានឡានពីបុរាណលួជាដែលនៅជិតគ្នានោះនិយាយថាគេមានបំណងល្អគ្រាន់តែលទ្ធផលចេញមកអាក្រក់តែលីងហ៊ូឈើប្រាប់ហើយថាពួកគេគឺនឹងទទួលទោសទាំងអស់គ្នានឹងស្របគ្នាសិស្សម្នាក់ទៀតក៏បានមកដល់រំលឹកនៅចៅហ្វឹងការបបែបនឹងគេក៏បានចាក់ចេញពីទីនេះភ្លាមហើយអ្នកទាំងពីរនេះទៅតាមទៀតខ្លាចថាគេមិនអាចទប់ទល់តែម្នាក់ឯងបានឃើញថាស្ងប់ស្ងាត់ហើយគេក៏បានបញ្ចេញនៅដើមមួយក្រវីឆាច់ចាក់ចូលទៅខាងក្រោមលីងហ៊ូឈើបច្ចុប្បន្នឆ្ងល់ហើយហេតុអ្វីបានជាគេឲ្យអ្នកគ្រប់គ្នាចាក់ចេញបែបនេះស៊ីយ៉ាងគឺអាចបានស្មានដឹងគេគឺចង់ប្រឈមមុខជាមួយនឹងសត្រូវតែម្នាក់ឯងក្រោយពីបិទភ្នែកនៅទីនេះមាននៅការរំជួយបើកភ្នែកវិញហើយក្នុងបាក់ទាំងមូលពោពេញទៅដោយចំហាយងងឹតភ្លាមបានដៃដ៏ធំមួយវាប្រហែលចុះមកគេបានហក់ឡើងទៅប្រាណនៅស្នៀតបំបែកមេឃាកុំតែចំហាយបាត់ដៃនោះហើយក៏ចាប់ផ្ដើមដំណើរការក្បួនតែមិនថាបើទោះបីជាក្បួននេះខ្លាំងយ៉ាងណាក៏ដោយក៏ស្រាប់តែនៅតែមានធម្មពលជ្រែកលំហធម្មពលអត់កម្លាំងមួយនឹងបន្តធ្វើការវាប្រហារសិស្សម្នាក់នេះគាត់គឺពិតជាព្យាយាមទប់ទល់ខ្លាំងមែនទែនក៏ដូចជាបញ្ចេញនៅចំហាយដើររបស់គាត់កាប់ចេញទៅពេញមួយដំហឹងតែបើទោះបីជាបែបហ្នឹងគាត់គឺនៅតែត្រូវបរាជ័យធ្លាក់ចុះមកវិញស៊ីយ៉ាងជាមួយនឹងលីងហ៊ូឈើក៏បន្តមើលនៅទីនេះរួចហើយក៏ស្រាប់តែមកដល់នៅទីតាំងមួយទៀតលីងហ៊ូឈើឆ្ងល់ហើយថាតាលីងហានរស់ឡើងវិញនៅថ្ងៃនោះព្រមទាំងព្យាយាមស្វែងរកផ្លូវចេញមែនទេស៊ីយ៉ាងនិយាយហើយថាការស្វែងរកនៅឱកាសនៃការរស់រានមានជីវិតនៃបធានឡាននៅក្នុងចំណោមភាពដែលអាចទៅរួចរាប់លានក៏ប៉ុន្តែគេគឺបានចាប់ជាច្រើនដងពេកបើទោះបីជាមាននៅតាមអាយុវែងក៏មិនអាចបញ្ចប់ព្រលឹងរបស់គេអំពីការបាក់បែកបាននោះដែរលីងហាននៅតែបន្តជួបនៅរឿងដដែលស្របគ្នានោះក៏បានឃើញនៅមុខរបស់សត្រូវខ្លះហើយគេបាននិយាយថាថ្ងៃបំផ្លាញនៅបធានឡានបានមកដល់តែលីងហានគឺនៅតែក្លាហានប្រឈមមុខតែម្នាក់ឯងស៊ីយ៉ាងចាប់ផ្ដើមស្ងប់ស្ងាយនឹងគេហើយបរាជ័យរាប់ពាន់ដងរួចហើយព្យាយាមរាប់ម៉ឺនដងកម្មផលនៃការចាប់ជាតិទាំងមួយលានថ្ងៃណាមួយខ្ញុំគឺនឹងអាចលើកដើរខ្លួនឯងកំចាត់នៅពួកឯងទាំងអស់គ្នាខណៈពេលដែលសម្រុកចូលទៅស៊ីយ៉ាងប្រាប់ប្រាស់នៅធម្មពលរបស់គាត់ថាឥឡូវនេះឯងអាចសម្រាប់បានហើយដើមមួយនេះទុកឲ្យយើងកាប់ជំនួសទៅចុះការបដូរចំណូលយើងបានឃើញចឹងថាពួកគេម្នាក់ស្រ័យពោពេញទៅដោយក្តីឈឺចាប់លីងហានកាប់បែបនេះសប្បាយចិត្តណាស់ថាបធានឡានកើតវិញហើយរួចក៏បានសួរទៅកាន់ស៊ីយ៉ាងគឺច្បាស់ជាចំនួនក្រោយនៃបធានឡានហើយធានឡាននៅទីបំផុតមានអ្នកបន្តវេនហើយវាគឺពិតជាល្អខ្លាំងណាស់ភ្លាមនៅទីនេះក៏ស្រាប់តែមានការរំជួយលីងហ៊ូឈើនិយាយឲ្យបុព្វបុរសប្រញាប់ចាក់ចេញទៅគាត់មានអារម្មណ៍ដឹងថាមានអ្វីមួយយ៉ាងកើតឡើងនៅខាងក្រៅមានអ្នកណាម្នាក់ព្យាយាមឃុំពួកយើងនៅខាងក្នុងស៊ីយ៉ាងក៏បានប្រាប់គ្មានអ្នកណាម្នាក់ដែលអាចឃុំយើងបាននោះទេគ្រាន់តែបើកភ្នែកធម្មតាវាក៏បានคลิกទីអស់ទៅហើយរីឯព្រឹត្តិការណ៍នៅខាងក្រៅនេះវិញក៏ត្រូវបានសាននាងព្រមទាំងហុយស៊ីនខ្វាយគេតែម្ដងជូមិនត្រឹមតែរអ៊ូនោះទេជន់ក្បាលទៀតផងថាលយទៀតទៅពិតជាគួរអាណិតខ្លាំងណាស់តែព្រឹត្តិការណ៍នឹងយ៉ាងណាស៊ីយ៉ាងក៏បានស្លាប់ពួកឯងទាំងអស់គ្នាគឺនឹងត្រូវបានជើងខ្លាំងនៃសាសៀនលិនតាមប្រមាញ់ភ្លាមនោះផងដែរច្រកលំហក៏ត្រូវបានផ្ទុះពួកគេដឹងថាស៊ីយ៉ាងត្រឡប់មកវិញហើយព្រឹត្តិការណ៍នោះក៏មានការភ្ញាក់ផ្អើលនេះមិនដឹងអាចទៅរួចទៅមិនដឹងអាចបំបែកវត្តដាក់នៃការចាប់ជាតិបានសាននាងបញ្ជាក់ឲ្យគេបានដឹងគ្មានអ្វីដែលបុព្វបុរសមិនអាចធ្វើបាននោះទេប្រាប់ប្រាណនៅសិនសង្ហារបស់បធានឡានមកឃុំនៅមនុស្សបធានឡានគឺពិតជាល្ងងខ្លៅខ្លាំងណាស់លើហើយគេក៏ប្រញាប់វាថាគេគឺពិតជាល្ងងខ្លៅមែនបុព្វបុរសស៊ីគឺពិតជាអស្ចារ្យព្រមទាំងខ្លាំងក្លាគ្មានអ្វីដែលគេអាចធ្វើបាននោះទេគេខុសហើយព្រមទាំងសុខចិត្តចុះចូលជាមួយនឹងបធានឡានគេនឹងព្រមប្រាប់នៅរឿងគ្រប់បែបយ៉ាងទុកជីវិតឲ្យគេទៅឃើញម្រាមដៃស៊ីយ៉ាងក៏ដឹងហើយថាលទ្ធផលយ៉ាងម៉េចថ្លង់ខ្លាំងណាស់រលាយបាត់ពីទីនេះតែម្ដងតែសមងក្រោយមកសាច់រឿងបង្ហាញឲ្យឃើញនៅកន្លែងថ្មីទៀតហើយថ្មីរហូតនេះគឺជាព្រៃនៅលើកំពូលភ្នំក្នុងអាណាចក្រសម្ងាត់យិនលីងអ្វី
អ្វីម្យ៉ាងដែលកំពុងតែហោះនៅក្នុងព្រៃទីនោះក៏មាននៅច្រកលំហមួយដែលទូទៅវាបើករៀងរាល់10ឆ្នាំម្ដងតែប៉ុណ្ណោះនៅទីនេះក៏មានប្រតិកម្មម្នាក់ហោះយន្តគេមកពីវាមានវិញ្ញាណអមតៈបុរាណគេមិនមែនមានម្នាក់ឯងនោះទេមានគ្នា2 3នាក់ឯណោះគ្នាគេនឹងក៏ប្រាប់ថាជប់ព្យាយាមទៀតទៅព្រោះដឹងហើយថាមានតែខ្សែលោហិតនៃបឋិនឡានតែប៉ុណ្ណោះទើបអាចចាប់បាននៅក្រណាត់ទឹកសៀនគូភ្លាមច្រកទ្វារមួយក៏ត្រូវបានបើកស៊ីយ៉ាងនឹងគ្នាមកដល់ហើយក្រោយមកក្រណាត់នោះក៏ស្រាប់តែមកដល់ដៃរបស់គាត់តែម្ដងសាននាងបាននិយាយមើលទៅវាដូចជាផ្សែងតែមិនមែនជាផ្សែងដូចជាអាប់មិនមែនអាប់បុព្វបុរសតែវាគឺជាអ្វីទៅស៊ីយ៉ាងប្រាប់ហើយថាគឺជាក្រណាត់ទឹកសៀនគូដែលបង្កើតចេញអំពីធម្មពលអាទិទេពគ្មានរូបរាងគ្មានពណ៌អាចធ្វើការបំបែកនៅលំហសាននាងនិយាយបើសិនជាពួកយើងប្រមូលបានវាអញ្ចឹងមិនអាចបំបែកនៅក្បួនស្មើស្មៃពិភពលោក9នេះបានហើយក្រោយមកស្រាប់តែបានលើនៅសំឡេងរំជួយរីឯព្រឹទ្ធាចារ្យទាំងនេះនិយាយថាពួកគេបានទទួលសារភ្លាមក៏បានមើលឃើញរូបភាពព្រឹទ្ធាចារ្យម្នាក់នេះត្រូវបានស៊ីយ៉ាងចាត់ការជាហេតុធ្វើគេភ្ញាក់ផ្អើលខ្លាំងមែនទែននិយាយប្រាប់គ្នាថាបានឃើញមនុស្សម្នាក់កុំចាត់តានោះដោយប្រើម្រាមដៃមិនទាន់ផុតមាត់ផងក៏ស្រាប់តែនោះហើយគឺជាគាត់ពីអ្នកនោះងើយឆ្ងល់ថាជាអ្នកណាគេគណៈពេលដែលគេរត់ទៅសាននាងសួរថាតើពួកយើងគួរចាប់គេដែរទេស៊ីយ៉ាងប្រាប់ថាឲ្យត្រីហែលេងក្នុងបឹងសិនទៅពីអ្នកគ្នាគេនឹងមិនដឹងនោះទេនិយាយឲ្យមិនបានជាដំណាក់កាលចម្រាញ់ឈីអាចមានសមត្ថភាពបែបនេះគឺមិនអាចជាគេនោះទេម្នាក់នេះជាមនុស្សស្រីហើយឈូរឹតតែស្រីធម្មតាលបងសង្ហាត្រឹមតែជាព្រះសង្ឃដល់វគ្គយាយម្ដងកំពុងតែរងចាំស្ដាប់សម្ដីរបស់គេសួរហើយឯងមានយ៉ាងម៉េចហ្នឹងគេក៏បាននិយាយគឺមានការពិតតែមួយប៉ុណ្ណោះឯងគឺជាជនល្មើសលីងហ៊ូឆើសាននាងនិយាយឲ្យភ្នែកអន់ទាញពួកគេចូលមកមើលឲ្យគេក៏ចាប់ផ្ដើមផាត់ភ័យហើយរួចបានប្រាប់ពួកយើងគ្មានទំនាក់ទំនងអ្វីជាមួយនឹងអ្នកដែលធ្វើបាបលោកនោះទេទុកជីវិតឲ្យផងស៊ីយ៉ាងបានឲ្យពួកគេប្រាប់មកថាតើកំពុងតែប្រមូលក្រណាត់ទឹកសៀនគូនៅទីនេះមែនទេហើយពួកគេគ្មានសមត្ថភាពអ្វីដើម្បីប៉ះពាល់នៅក្រណាត់នោះឡើយលើហើយគាត់ក៏បានសួរមិនបានជាស៊ីយ៉ាងអាចដឹងគាត់ក៏បានប្រាប់មានតែខ្សែលោហិតនៃបឋិនឡានតែប៉ុណ្ណោះទើបអាចយាក៏បានសួរមេធំមានន័យថាមាននៅចំនួនក្រោយបឋិនឡានរស់នៅទីនេះមែនទេសាច់រឿងក៏បានបង្ហាញឲ្យឃើញនៅទីតាំងមួយទៀតនៅទីនេះមនុស្សម្នាកំពុងតែធ្វើការបោកនៅក្រណាត់ទាំងនេះបានឃើញហើយសាននាងខឹងខ្លាំងមែនទែនក៏ព្រោះថាពួកគេបែរជាប្រហើនបង្ខំឲ្យចំនួនក្រោយនៃបឋិនឡានធ្វើការបែបនេះពួកគេប្រាប់មិនមែនពួកគេនោះឡើយហើយក្នុងចំណោមពួកគេមានចែម្នាក់នេះគឺពិតជាកាចខ្លាំងណាស់ធ្វើការយឺតនឹងក៏ត្រូវដែរយានិយាយឲ្យបែបនេះមិនថាមិនបង្ខំទៅគេបកស្រាយអយុធធម៌ពេកហើយក៏ព្រោះថាចែនោះគឺជាចំនួនក្រោយនៃបឋិនឡាននោះទេហើយពួកគេតែងតែគោរពដោយយកចិត្តទុកដាក់តែចំនួនក្រោយទាំងនោះគឺតែងតែធ្វើបាបពួកគេរហូតក្រណាត់មកដល់នាងក៏ចាប់បានស្ដីឲ្យទៀតហើយក៏ព្រោះថាវាមាននៅស្នាមជ្រួញស្រោបគ្នាលើនៅសម្លេងមនុស្សស្រីម្នាក់ទៀតថាអាក្រក់ខ្លាំងណាស់កន្សែងនេះវាហោះឡើងទៅខាងលើក្មេងស្រីម្នាក់ទៀតគឺជាថៅឈូបានទៅតាមថាទុកឲ្យនាងជាអ្នកចាប់ព្រឹទ្ធាចារ្យម្នាក់នេះនិយាយឲ្យថាថៅឈូគឺជាអ្នកដែលមាននៅជំនាញជាងគេក្នុងការប្រមូលនៅក្រណាត់នេះមិនត្រឹមតែឆ្លាតវៃនោះទេល្បឿនរបស់នាងក៏រហ័សរហួនតែមើលទៅពេលនេះនាងហាក់បីដូចជាមានបញ្ហាហើយមិនថាយ៉ាងណាក៏ដោយនាងក៏នៅតែអាចយករួចខ្លួនបាននិយាយថាគ្មាននៅក្រណាត់ណាមួយដែលអាចគេចផុតពីកណ្ដាប់ដៃរបស់នាងនោះឡើយក្រោយមកក៏បានប្រើនៅក្រញាំឥន្ទ្រីបែបកាប៉េះស៊ីយ៉ាងឃើញដូច្នេះក៏មាននៅការចាប់អារម្មណ៍ខណៈពេលនោះក្រណាត់នេះត្រូវបាននាងចាប់ជាប់លីងហ៊ូឆានិយាយទៅកាន់បុព្វបុរសហើយស៊ីយ៉ាងប្រាប់ថាវាគឺជាស្នៀតរបស់បឋិនឡានថៅជូដោយសារតែវារត់បែបនេះនាងគឺនឹងយកវាធ្វើជាខែការពារពន្លឺគុជបន្ទាប់មកស៊ីយ៉ាងក៏យកវាឡើងទៅថៅជូសួរឲ្យលោកគឺជានរណាហេតុអ្វីបានជាយករបស់នាងស៊ីយ៉ាងនឹងគ្នាចុះមកជួបពីអ្នកនោះប្រញាប់មកបិទមាត់ថាកុំនិយាយប្រេះផ្ដាស់ឲ្យសោះប្រេះចាត់សម្ដីបន្តិចទៅពួកយើងមានលទ្ធភាពអីទៅជួលជាងខ្លះបែបនេះមកនោះស៊ីយ៉ាងបានប្រាប់ថាក្រញាំឥន្ទ្រីបែបកាប៉េះមិនមែនចឹងនោះទេបន្ទាប់ពីរើរួចថៅជូប្រាប់ថាស្នៀតនេះនាងមិនទៅវេនពីលោកយាយលោកត្រឹមអ្នកខាងក្រៅមិននឹងអាចបានដឹងអំពីទម្រង់ពិតវាបានទៅស៊ីយ៉ាងបានឲ្យនាងមើលច្បាស់គ្រាន់តែកម្រើកដៃធម្មពលដ៏សន្ធោសន្ធៅសាយពីពេញហ្នឹងម្នាក់ឃើញហើយពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រណាត់ទឹកសៀនគូទាំងនេះក៏បានអណ្ដែតឡើងទៅលើអាកាសរួចហើយចាប់ផ្ដើមធ្វើការប្រមូលផ្ដុំថៅជូក៏បានសម្លឹងទៅកាន់ស៊ីយ៉ាងនៅក្នុងដៃរបស់គាត់មាននៅពន្លឺដ៏ចែងចាំងស៊ីយ៉ាងប្រាប់ហើយថានេះគឺជាទម្រង់ពិតនៃក្រញាំឥន្ទ្រីបែបផ្លែប៉េះលីងហ៊ូឆើប្រាប់ផងដែរមានតែបុព្វបុរសនោះទេទើបអាចប្រើប្រាស់នៅស្នៀតពេញលេញនេះបាននាងបានឃើញបែបនេះគឺជាសំណាងធំហើយក្រោយមកបុរសម្នាក់នេះក៏បាននិយាយឲ្យគ្រប់គ្នាមើលទៅកាន់ខែលពន្លឺគុជនៅទីបំផុតរួចរាល់ហើយពួកគេសប្បាយចិត្តរហូតដល់ស្រក់ទឹកភ្នែកព្រោះមានវាហើយពួកគេគឺអាចបើកនៅច្រកលំហដើម្បីចេញពីកន្លែងបណ្ដោះសារនេះចែម្នាក់នេះក៏បានមកកាន់ដៃថៅជូឥឡូវនេះខែលពេញលេញទៅហើយពួកគេលែងមានប្រយោជន៍ទៅកាន់វិញ្ញាណអមតៈទៀតហើយម្ល៉េះហើយពួកគេគឺច្បាស់ជាសម្លាប់ដើម្បីបញ្ចេញកំហឹងមកទៅកាន់ពួកគេក៏ចាប់ផ្ដើមត្រៀមខ្លួនខណៈពេលដែលព្រឹទ្ធាចារ្យម្នាក់នេះបានទៅសៀបបង្អែលភ្លាមថៅជូក៏បានប្រើនៅក្រញាំឥន្ទ្រីបែបផ្លែប៉េះរបស់នាងទៅដណ្ដើមអាវនោះដូច្នេះគ្រប់គ្នាក៏បានទៅតាមរត់ចុះរត់ឡើងថៅជូក៏បានដល់ផ្លូវទាល់ក្លេទៅខាងក្រោយឃើញនៅ3នាក់នឹងនាងមិនស្ទាក់ស្ទើរនៅក្នុងការលោតចុះទៅការបបែបនេះធ្វើឲ្យពួកគេខឹងខ្លាំងមែនទែនខណៈពេលដែលចំនួនក្រោយនៃបឋិនឡានបុរាណមានក្តីបារម្ភពីថៅជូស៊ីយ៉ាងសរសើរថាមិនអស់នោះទេគ្រាន់តែបានឃើញម្ដងស្នេហ៍ក្រញាំឥន្ទ្រីចាប់ផ្លែប៉េះរបស់នាងរីកចម្រើនខ្លាំងហើយដែលធ្វើឲ្យសាច់រឿងភាគទី239 240/តែត្រឹមនេះជាចុងក្រោយអរគុណទៅកាន់អ្នកគុណនិយមគ្រប់គ្រប់បាក់ដែលតែងតែគាំទ្រអធិស្ឋានបើសិនជាមានកំហុសខុសឆ្គងដរាបណាភ្នំមិនផ្លាប់បដោះទឹកនៅទេហូជួបគ្នានៅក្នុងពិភពគុណបាយបាយ